เปียมซู่ปันเล็กบ้านเปียมซู่บ่จ้าคานประกวดยูให้มาชมูเกตีตายรอแม่นแต่ได้กูเหมือนยังไม่ได้ปันเล็กวัดตาบ่สวัสดีไปมาได้บ่ได้ไปอัตไตบ่ทรมจุบได้กูสวัสดีไงอ๋อได้บ่กูสวัสดีเด้อบ่ต้องดอกกองมันเจิงไอ้ตะหลังไปนะตาได้ตอดหลังจัง30เจิงอัตไต30เจิงพร้อมเตียนเชิญเจิงนึงพ้องเอาบ่บ้านรอพองเข้าไปสวดให้ทนគាត់មានអីល្អដែរមែនគាត់គាត់ទាត់ច្បាស់ថាស្មុតធ្ងន់ដែរបងតែបើអត់ដឹងច្បាស់គាត់ជាទាត់ចឹងដឹងមុនស្រួលដែរចាហើយប្រាប់ដៃគាត់មួយមួយមកក៏គាត់បានមកជើងដំបងហ្នឹងទៅរៀងមានសង្ឃឹមណាដើរអត់ដឹងគេងើបអត់ដឹងហ្មងមកបាត់អីមិនមិនបានស្មានតែគេស្រឡប់ផងពេញចឹងទាំងស្រឡប់ហ្នឹងឯងទៅតិចជាងហ្នឹងក៏មានអ្នកស្រឡប់អត់ជើងដំបងហ្នឹងពេញហ្មងឯងជាតាត់ច្បាស់តែតែដល់បាក់ចំណើគេប្រឹងគេមិនស្នេហ៍ពិសេសចាញ់រហូតតែគេអត់ទៅបាទគេទៅគាត់រៀងទៀតរៀងយើងអញ្ចឹងស្រួលចាញ់អត់ដូចបាញ់ពួកបាញ់ពួកយើងពិបាកចាញ់ខ្លាំងណាស់ខ្លាំងឆោតមើលមិនអញ្ចឹងពលឹកការប្រកួតមិញឃើញហើជើងច្រើនសឹងតែ 100% ហ៎មិនបានអត់អត់លេងដៃដល់ទៅលេងដៃជំនាញជើងបងចេះតែជើងដៃអត់ទៅប្រមាណទេបងចឹងខុសពីជើងមានកែងមានអីទេតែជំនាញណាអរេះមានជើងមានតាត់អីខ្លះយ៉ាងហ្នឹងនេះកែវហ្នឹងគប់សំគ្នាតិចតិចយើងតាត់ច្រើនដូចតែពលិទ្ធក្លបលើកបានលើកមិនថាសឹងតែ60ជើងអញ្ចឹងណាតាមការស្មានប៉ុន្តែលើកនឹងផងដៃបាទដៃគូអត់ស្រឡប់អញ្ចឹងគឺថាជើងយើងនៅស្រាឬក៏ដៃគូធន់ខ្លាំងទៅបាក់ហាដែរបងគឺអាចមកពីដៃគូធន់ពេកឬក៏មកពីជើងយើងនេះស្រាអញ្ចឹងតែដឹងតែបង្ហាប្រកួតពីខែជាងបងបាទរបស់ទៅក្រោយវិញបញ្ហាដៃហ្នឹងធ្លាប់ប្រកួតជាមួយនឹងសួរចារៀងដូចជាបាក់ដោយសារយើងអត់ហ៊ានប្រើហ្នឹងដោយសារវាតាំងពីតលប់ដែលយើងអត់សូវចេញខ្លាំងពីមានបញ្ហាបន្តទៀតឬមិនក៏មិនដែរបងនិយាយទៅសម្រាប់ដៃវាថាវាមិនទាន់ 100% ទេអញ្ចឹងយើងនៅរៀងល្អាពេលយើងប្រកួតវាយើងមិនសូវហ៊ានចេញហ្មងនេះមានឃើញចន្លោះណាដែលយើងអាចចេញរួចតែយើងអត់ហ៊ានចេញទេទៅបើសម្រាប់ដៃចន្លោះខ្វែង 100% តែយើងវាស៊ីវស៊ីវដែរបាទខាវមួយមួយយកអត់សូវហ៊ានចេញដៃពីច្រើនប្រកួតគីឡូ54ដល់ពេលមកប្រកួតគីឡូ51ពេញហ្នឹងវាងាយស្រួលសម្រាប់ខ្លួនឯងប៉ះដៃគូរៀងមកលម្អហាក់ខែខ្លួនឯងតែវាដូចគ្នាបងសំខាន់រត់ហាត់ពេញកម្លាំងពេញដៃគូ54 51ស្រួលវាយដូចគ្នាឲ្យតែយើងហាត់ពេញកម្លាំងពេញសុខភាពយើងល្អបន្លត់មិញមិញស្វែងបាត់យើងតាមបដាច់គាត់អត់បាច់ណាគាត់ថាសំដីហូណាស់ឡាញណាស់ពេញស៊ីយោអញ្ចឹងណាជឿជាក់ថានៅលើកញ្ចក់ទូទួលព្រៃផ្សេងក្តីក៏មានការគ្រប់គ្រងខ្លាំងណាស់មានពីពេជ្រអី5ឆ្នាំដល់ប្រហែលគាត់ស្រឡាញ់គឺចុងក្រោយសូមអរគុណដល់បងប្អូនដែលតែងតែគ្រប់គ្រងដល់ខ្ញុំបាទបងប្រលឹកទាំងអស់សូមអរជូនពរបងប្អូនរកស៊ីទូទាមានបានសុខភាពល្អទាំងអស់គ្នានឹងសូមអរគុណដល់ស្ថានីយ៍ទូទាថានបានផ្ដល់ឱកាសឲ្យខ្ញុំមកបាយជំនួសគេបងចង់ប្រកួតជាបន្តបន្តអត់ព្រោះថាពលឹកអត់សូវមានទីផ្សារប្រកួតទេទៅចង់ប្រកួតដែរបងមួយខែបានពីរដងអីប្រភេទគីឡូប៉ុណ្ណឹងណាបាទអរគុណច្រើនអរគុណ